ជាសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះនាងខ្ញុំចង់និយាយពីស្ថានភាពមួយចំនួនពាក់ព័ន្ធទៅនឹងនយោបាយនៅឯសហរដ្ឋអាមេរិកជាពិសេសភាពរង្គោះរង្គើនៃការកាន់កាប់សភារបស់គណៈបកលោក Donald Trump យើងសង្កេតឃើញថាមួយរយៈនេះឬក៏អាចនិយាយថាមួយឆ្នាំហើយចាប់តាំងពីលោក Donald Trump គាត់បានឡើងកាន់តំណែងជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកហ្នឹងគាត់បានចាត់ចែងនៅវិធានការមួយចំនួនពាក់ព័ន្ធទៅនឹងការដឹកនាំរបស់គាត់ហើយគោលនយោបាយលេចធ្លោមួយចំនួនមានដូចជាពន្ធកយពន្ធ tariff ដែលគាត់បានដាក់ឲ្យក៏ក្រៅទូទាំងពិភពលោកជាដើមហ្នឹងអញ្ចឹងអាហ្នឹងក្នុងហ្នឹងវាមានផលវិជ្ជមានក៏ដូចជាផលអវិជ្ជមានផលវិជ្ជមានចំពោះសហរដ្ឋអាមេរិកដូចជាបង្កើនតម្លៃពន្ធអញ្ចឹងទៅលើកម្ពុជាផលិតផលនិងការងារក្នុងស្រុកអីអញ្ចឹងណាទទួលបានពន្ធច្រើនមានលុយចូលរដ្ឋច្រើនអញ្ចឹងទៅប៉ុន្តែផលប៉ះពាល់ក៏វាមានដែរដែលធ្វើឲ្យតម្លៃទំនិញក៏ដូចជាផលិតផលនៅក្នុងស្រុកដែលនាំចូលមកពីប្រទេសផ្សេងៗហ្នឹងមានការកើនឡើងអញ្ចឹងនៅក្នុងនេះសហរដ្ឋអាមេរិកហ្នឹងនឹងត្រូវធ្វើការបោះឆ្នោតមួយគេហៅថា midterm summit ឬមួយក៏ការបោះឆ្នោតពាក់កណ្ដាលអាណត្តិហើយឥឡូវហ្នឹងគេកំពុងតែព្យាករណ៍ថាលោក Donald Trump គាត់អាចប្រឈមមុខនឹងការបាត់បង់ការគ្រប់គ្រងសភានៅពេលបោះឆ្នោតហ្នឹងអញ្ចឹងក្នុងវីដេអូនេះនាងខ្ញុំនឹងនិយាយពីរឿងនេះឯងដែលមានប្រមាណចំណុចដែលនាងខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានយល់ដឹងជាមួយខ្ញុំអញ្ចឹងប្រធានបទនេះគឺនិយាយឲ្យខ្លីទៅពាក់ព័ន្ធទៅនឹងការរិះគន់លើទស្សនៈរបស់លោក Donald Trump ចំពោះនយោបាយការពន្ធហើយនឹងផលប៉ះពាល់មួយចំនួនដល់ប្រជាជនអាមេរិកដែលធ្វើឲ្យប្រជាជនអាមេរិកមួយចំនួនហ្នឹងគឺគាត់អត់ពេញចិត្តហើយគាត់អត់ចង់ឲ្យលោក Donald Trump ហ្នឹងបន្តគោលនយោបាយគាត់បែបហ្នឹងដែលអត់សូវខ្វល់ពីប្រជាជនអាមេរិកផ្ទាល់នោះទេចឹងទី1ពាក់ព័ន្ធទៅនឹងការរិះគន់ចំពោះគោលនយោបាយពន្ធគយរបស់លោក Donald Trump ពាក់ព័ន្ធទៅនឹងផលប៉ះពាល់ដល់តម្លៃទំនិញហើយនឹងជីវភាពប្រជាជនអាមេរិកតូចតាចអាចនិយាយបានថាការដាក់ពន្ធរបស់លោក Donald Trump គឺកាត់បន្ថយការនាំចូលទំនិញពីប្រទេសផ្សេងៗដោយសារតែពេលគាត់ដាក់ពន្ធទៅអីវ៉ាន់ដែលត្រូវទិញពីប្រទេសផ្សេងៗដូចជាមិចស៊ីកូកាណាដាឬក៏ចិនអីជាដើមហ្នឹងវាធ្វើឲ្យតម្លៃទំនិញហ្នឹងឡើងថ្លៃទៅចង់មិនចង់គឺការទិញហ្នឹងគឺកាត់បន្ថយហើយប្រជាជនគាត់អត់អាចមានលុយឡើងតាមតនេះអញ្ចឹងទៅគាត់អាចកាត់បន្ថយការទិញរបស់គាត់ហ្នឹងតាមដែលអាចធ្វើទៅបានហើយខាងអ្នកលក់ឬក៏ supplier ហ្នឹងក៏ត្រូវកាត់បន្ថយប្រាក់ចំណេញដែរអាចថាដើម្បីចង់រក្សាគុណភាពឬក៏ចំនួនលក់ចេញទៅអាមេរិកហ្នឹងឲ្យបាននឹងណគាត់ត្រូវបន្ថយតម្លៃឬក៏បញ្ចុះតម្លៃអីចឹងទៅហើយមួយវិញទៀតហ្នឹងផលប៉ះពាល់គឺគោលនយោបាយពន្ធគយខ្ពស់10ទៅ25%លើទំនិញនាំចូលពីប្រទេសចិនមិចស៊ិកហើយនិងអឺរ៉ុបតាំងពីដើមឆ្នាំ2025ហ្នឹងគឺវាបានបង្កើតចំណូលរដ្ឋប៉ុន្តែវាធ្វើឲ្យមាន inflation ខ្លាំងនៅក្នុងសហរដ្ឋអាមេរិកផ្ទាល់ហើយរឿងនេះវាត្រូវបានចាត់ទុកថាជាសញ្ញាមួយដែលលោក Donald Trump ហ្នឹងគឺគាត់ខ្វល់ខ្វាយតែពីអ្នកជំនួញធំអត់បានខ្វល់ខ្វាយពីប្រជាជនតូចតាចឬក៏ប្រជាជនធម្មតានោះទេព្រោះនៅពេលដែលពាក់ព័ន្ធទៅនឹងការនាំចេញនាំចូលធំហ្នឹងវាផ្ដល់អតិភិបឬក៏ការចំណេញជាឱកាសខ្លាំងដល់អ្នកវិនិយោគធំដែលពួកគាត់រកស៊ីនាំចេញនាំចូលឬក៏ជាម្ចាស់សហគ្រាសណាជាពិសេសអ្នកដែលគាត់មានសហគ្រាសឬក៏ស្ថាប័នផលិតកម្មណាមួយនៅក្នុងសហរដ្ឋអាមេរិកផ្ទាល់ហ្នឹងពេលដែលអីវ៉ាន់នាំចូលឡើងថ្លៃអញ្ចឹងជាឱកាសសម្រាប់គាត់ដែលគាត់នៅក្នុងសហរដ្ឋអាមេរិកស្រាប់ហ្នឹងសម្រាប់ផលិតឬក៏សេវាកម្មរបស់គាត់ហ្នឹងកាន់តែល្អជាងមុនអញ្ចឹងទៅប៉ុន្តែប្រជាពលរដ្ឋប្រាក់ខែអីនៅដដែលតែទំនិញគ្រប់សពឡើងថ្លៃអញ្ចឹងទៅវាធ្វើឲ្យពួកគាត់ហ្នឹងពិបាកនៅក្នុងការរស់នៅផលប៉ះពាល់ទី1ពាក់ព័ន្ធទៅនឹងការឡើងថ្លៃទំនិញហ្នឹងនិយាយជារួមមកគេមានរបាយការណ៍ថាត្រឹមខែតុលាមកអីវ៉ាន់ទំនិញគ្រប់មុខនៅក្នុងសហរដ្ឋអាមេរិកហ្នឹងវាឡើងថ្លៃពី3ទៅ5%ដែលវាធ្វើឲ្យមាន inflation ឬក៏អតិផរណាលុយចុះថោកហ្នឹងពី 2.9 ទៅ 3% ត្រឹមខែកញ្ញាឆ្នាំ2025ចំណែកឯស្ថាប័នពន្ធវិញបានបញ្ជាក់ថាតម្លៃទំនិញដែលលក់រាយគ្រប់មុខទាំងអស់នៅសហរដ្ឋអាមេរិកហ្នឹងបានឡើងថ្លៃប្រហែលជា 4.9% អញ្ចឹងហើយតម្លៃហ្នឹងគឺវាលើសខ្លាំងមែនតើណាវាក្បែរនឹង 5% ទៅលើតម្លៃទំនិញដែលមុនពេលដែលលោក Donald Trump ដាក់ពន្ធហើយអញ្ចឹងអ្នកជំនាញផ្សេងៗសូម្បីតែសារព័ត៌មានដូចជា CNBC CBS News អីហ្នឹងគឺរិះគន់ថាលោក Donald Trump ក៏ដូចជាគោលនយោបាយរបស់គាត់ហ្នឹងកំពុងតែសម្លាប់ប្រជាជនអាមេរិកធម្មតាហើយវាជួយឬក៏អំណោយផលទៅលើតែអ្នកវិនិយោគធំនោះទេអាហ្នឹងគឺនិយាយជារួមតែម្ដងអញ្ចឹងពាក់ព័ន្ធទៅលើបញ្ហាហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំចង់អ្វីដែលខ្ញុំចង់បង្ហាញតែសួរថាហេតុអីបាទខ្ញុំលើកយកអាហ្នឹងមកគឺពាក់ព័ន្ធទៅនឹងផ្នែកគណិតឬក៏ការយល់ឃើញរបស់ប្រជាជនអាមេរិកផ្ទាល់ណាគឺគេអត់ខ្វល់ថាមើលជារូបភាពធំជារួមនឹងមើលទៅដូចថាពន្ធរដងរកបាន100លានប៉ុន្តែដល់ពេលដែលលោក Donald Trump ដាក់គោលនយោបាយនឹងមកគេរកបាន150លានឬក៏200លានក៏ដោយដែលវាបង្ហាញថាលុយដែលរកចូលរដ្ឋាភិបាលនឹងវាច្រើនជាងមុនណាគឺគេអត់ខ្វល់ទេប៉ុន្តែសំខាន់គេខ្វល់ពីជីវភាពប្រជាជនធម្មតាទោះបីជាលុយចូលរដ្ឋច្រើនប៉ុន្តែប្រជាជនធម្មតាលៀនដាតកាន់តែវេទនាគឺគេអត់សប្បាយចិត្តទេអញ្ចឹងហើយ
ឥឡូវហ្នឹងគឺគេសង្កេតឃើញថាការព្យាករការបោះឆ្នោត midterm ហ្នឹងណាគណៈបកប្រជាធិបតេយ្យរបស់លោកស្រី Harris ហ្នឹងគឺគាត់ឈានមុខគណៈបកសាធារណរដ្ឋរបស់លោក Donald Trump ជាពិសេសនៅកាន់រដ្ឋធំហើយ New York ជាដើមហ្នឹងគឺគណៈបកលោកស្រី Harris គណៈបកប្រជាធិបតេយ្យហ្នឹងទទួលបានសម្លេងឆ្នោតខ្លាំងជាងអញ្ចឹងគេធ្វើការព្យាករថាការបោះឆ្នោត submit ឬក៏ midterm ហ្នឹងវាអាចនឹងធ្វើឲ្យលោក Donald Trump បាត់បង់នៅឱកាសក្នុងការគ្រប់គ្រងសភាទៅថ្ងៃអនាគតបើសិនជាគណៈបកលោក Donald Trump ក៏ដូចជាកូននយោបាយរបស់គាត់ហ្នឹងអត់អាចដោះស្រាយបញ្ហាដែលបទូបថយជីវភាពរស់នៅរបស់ប្រជាជនហ្នឹងឲ្យកាន់តែល្អប្រសើរជាងមុនទេអញ្ចឹងកន្លែងហ្នឹងវាតាមពិតទៅវាមានអ្វីជាច្រើនដែលយើងអាចមើលឃើញបានជាពិសេសពាក់ព័ន្ធទៅនឹងការគ្រប់គ្រងរបស់លោក Donald Trump ពាក់ព័ន្ធទៅនឹងការចោទប្រកាន់របស់ប្រជាជនអីហ្នឹងថាគាត់គិតតែពីអ្នកចំនួនយកលុយចូលតែច្រកធំអញ្ចឹងទៅអត់គិតដល់ប្រជាជនធម្មតាហើយអ្វីនេះខ្ញុំចង់បង្ហាញខ្លាំងហ្នឹងគឺពាក់ព័ន្ធទៅនឹងការយល់ឃើញរបស់ប្រជាពលរដ្ឋអាមេរិកពីការគិតគូររបស់គេខ្វាយខ្វល់ទៅលើជីវភាពឆ្នាំបាយអីអញ្ចឹងណាវាបានន័យថាគេអត់ខ្វល់ទៅលើ title គេអត់ចូលទៅលើថាអូ GDP កើនឡើងឬក៏អីទេគេខ្វល់គេ focus ឬក៏ផ្ដោតភាពសំខាន់ទៅលើជីវភាពទូទៅរបស់គេហើយរឿងនឹងមានប៉ុណ្ណឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាសួរនឹងខ្ញុំថាតើការបាត់បង់ការគ្រប់គ្រងសភារបស់លោក Donald Trump ហ្នឹងតើវាអាចនឹងប៉ះពាល់អ្វីខ្លះកន្លែងហ្នឹងបើនិយាយជាផលប៉ះពាល់ឲ្យខ្លាំងវាអត់ខ្លាំងណាស់ណាហើយគាត់នៅតែអាចកាន់តំណែងជាប្រធានាធិបតីដដែលគ្រាន់តែថាការគ្រប់គ្រងការអនុម័តអីផ្សេងហ្នឹងវាតឹងតែងជាងមុនចឹងទៅបើយើងមើលកន្លងមកទោះបីជាគណៈបកសាធារណរដ្ឋរបស់លោក Donald Trump ហ្នឹងគ្រប់គ្រងសភាទាំងអស់ឬមួយក៏ថាគាត់គ្រប់គ្រងទាំងអស់ក៏ដោយប៉ុន្តែនៅសហរដ្ឋអាមេរិកហ្នឹងបានន័យថាអញ្ចេះកន្លងមកដែលយើងឃើញឧទាហរណ៍ថាលោក Donald Trump គាត់និយាយថាគាត់នឹងដាក់ពន្ធលើប្រទេសទាំងអស់អញ្ចឹងច្បាប់ហ្នឹងពេលចេញពីមាត់គាត់ឲ្យភ្លាមហ្នឹងណាក្បាលម៉ាស៊ីនឬមួយក៏ប្រព័ន្ធគ្រប់គ្រងនៅអាមេរិកហ្នឹងគេគិតគូរភ្លាមធ្វើប្រាវអញ្ចឹងទៅប៉ុន្តែសភាគេពិភាក្សាគ្នាតាមក្រោយអញ្ចឹងណាថាគួរតែដាក់មែនឬក៏អត់ហើយដាក់ទៅគេបោះឆ្នោតនៅក្នុងសភាគេអញ្ចឹងទៅថាអ្នកណាខ្លះគ្រប់គ្រងឲ្យដាក់ច្បាប់នឹងមកគួរតែយកពន្ធហើយអ្នកណាខ្លះអត់យកពន្ធអញ្ចឹងគេធ្វើមតនកាលបើសិនជាអ្នកដែលចង់យកពន្ធច្រើនជាងគេសម្រេចតែយកពន្ធហើយគេសម្រេចមកតង់ទៀតថាគេវាយតម្លៃទៅលើប្រទេសនីមួយៗអញ្ចឹងទៅថាតើប្រទេសមួយនេះឧទាហរណ៍ថាកម្ពុជានាំចេញនាំចូលមកយើងប្រមាណតើប្រទេសមួយហ្នឹងមានលទ្ធភាពអាចបង់ពន្ធឬមួយក៏យើងអាចទាមទារឲ្យប្រទេសហ្នឹងបង់ពន្ធមកយើងប្រមាណហើយប្រទេសផ្សេងៗអញ្ចឹងទៅអញ្ចឹងអាហ្នឹងជាមូលហេតុដែលប្រទេសនីមួយៗហ្នឹងមានតម្លៃពន្ធដែលអាមេរិកដាក់មកហ្នឹងខុសៗគ្នាអញ្ចឹងបានន័យថាការបញ្ជាការអនុម័តការគិតឃើញរបស់លោក Donald Trump ហ្នឹងទៅមុនណាប៉ុន្តែនៅមានមកកលៈទៀតថាតើអាចធ្វើអានឹងបានឬក៏អត់ឬក៏ធ្វើទៅមានប្រសិទ្ធភាពបានកម្រិតណាគឺខាងសភាគេនឹងអត់នៅទំនេរទេគឺគេពិភាក្សាគ្នាធ្វើរឿងហ្នឹងគឺសភានឹងមកតាមក្រោយហើយមានឥទ្ធិពលច្បាស់លាស់ហើយនឹងមុតជាងអ្វីដែលលោក Donald Trump បានប្រកាសអញ្ចឹងបានន័យថាជាការប្រកាសឬក៏សេចក្តីអនុម័តរបស់លោក Donald Trump ហ្នឹងគេហៅថា exclusive order ដែលដាក់ភ្លាមធ្វើភ្លាមប៉ុន្តែមានឥទ្ធិពលមានអីប៉ុណ្ណាឬមួយក៏ការចេញបញ្ជាហ្នឹងមានបញ្ហាមានភាពចម្រូងចម្រាសអីកើតឡើងគឺគេនឹងពិភាក្សាគ្នានៅក្នុងសភាហើយដោះស្រាយគ្នាតាមក្រោយប៉ុន្តែសម្ដីគាត់គឺនៅតែមានឥទ្ធិពលដដែលអញ្ចឹងក្រៅពីរឿងដែលថាប្រជាជនអាមេរិកហាក់បីដូចជាមានសម្ពាធដោយសារតែទំនិញនៅក្នុងស្រុកឡើងថ្លៃឬក៏មានអតិផរណាហ្នឹងមានរឿងមួយទៀតដែលប្រជាជនអាមេរិកហ្នឹងហាក់មិនសូវសប្បាយចិត្តជាមួយនឹងការដឹកនាំរបស់លោក Donald Trump គឺគេចោទប្រកាន់ថាមកពីលោក Donald Trump ហ្នឹងគឺគាត់ខ្វល់ខ្វាយជាមួយនឹងរឿងពិភពលោកលូកដៃតែរឿងក្រៅប្រទេសហ្នឹងច្រើនពេកបញ្ហាសុខុមាលភាពសុខទុក្ខរបស់ពិភពលោកអីចឹងទៅប៉ុន្តែរឿងហ្នឹងខ្ញុំអត់គិតថាវាត្រូវឬខុសឬក៏មិនម៉ាយតែខ្ញុំគិតថាវាជារឿងធម្មតារបស់សហរដ្ឋអាមេរិកដោយសារនៅអាមេរិកហ្នឹងគេមានបកខៀវបកក្រហមដែលសឹងតែថាផ្លាស់ប្ដូរគ្នារាល់អាណត្តិកាន់ម្នាក់ម្ដងណាអញ្ចឹងដូចយើងមើលឃើញការគណៈបកលោក Joe Biden កាន់អំណាចកាលពីអាណត្តិមុនដោយសារតែតាមពិតទៅមិនមែនថាមិនខ្វល់ទេប៉ុន្តែដោយសារតែបកនឹងរៀង slow អីចឹងណាការកាន់អំណាចអញ្ចឹងអាហ្នឹងវាក៏ជាអត្តសញ្ញាណមួយរបស់បកនីមួយៗដែរប៉ុន្តែយើងអាចមើលថាស្ថានភាពឬក៏ការកាន់អំណាចរបស់បកលោក Joe Biden នឹងពីអាណត្តិមុនហ្នឹងគឺធ្វើឲ្យសង្គ្រាមកើតឡើងគ្រប់ទិសទីក៏ដោយសារតែភាពធូររលុងឬមួយក៏ថា slow ពេកអីចឹងដែរដល់ពេលលោក Donald Trump បើសិនជាអាណត្តិដែលកំពុងតែកាន់អំណាចហ្នឹងអាណត្តិដែលលោក Donald Trump កំពុងតែកាន់អំណាចហ្នឹងបន្តធ្វើនយោបាយដោយលោក Joe Biden តទៀតចឹងសង្គ្រាមនឹងអត់ចប់ទេហើយអ្នកដែលខូចឬក៏ប្រទេសដែលចាំតែឈ្លានពានគេហ្នឹងនឹងកាន់តែបានដៃហើយសង្គ្រាមនឹងកើតឡើងកាន់តែខ្លាំងជុំវិញពិភពលោកចឹងខ្ញុំគិតថាអាណត្តិនេះគឺជាអាណត្តិដែលបកក្រហមបកដែលកាចបកដែលនិយាយម៉ាត់ណាម៉ាត់នឹងដោយបកលោក Donald Trump ហ្នឹងគាត់និយាយហើយធ្វើចឹងទៅបោសសម្អាតអាហ្នឹងទាំងអស់ទៅដល់ពេលអាណត្តិក្រោយដែលគណៈបកមួយទៀតឡើងមកវិញគេគិតរឿងតិចគេគិតរឿងសេដ្ឋកិច្ចគិតរឿងអីហ្នឹងតទៅទៀតបានន័យថាគឺបោះម្នាក់មួយឆ្នាំណាត្រូវដល់ពេលដែលបកស្លូតឡើងកាន់អំណាចគេគិតរឿងកសាងសេដ្ឋកិច្ចកសាងអីហ្នឹងគឺប្រកាសជាមាន
ប្រទេសឬក៏កន្លែងណាដែលខូចនឹងលេចមុខមកទៀតហើយអាហ្នឹងក៏ជាឱកាសដែរអ្នកដែលចាំតែបង្ករឿងទាំងអស់ហ្នឹងក៏ចាំតែគណៈបកមួយទៀតនៃសហរដ្ឋអាមេរិកនឹងឡើងកាន់អំណាចដូចគ្នាគឺគេចាំមើលតែម្ដងហើយពេលខ្លះអានេះវាគឺជាការមើលឃើញមួយជ្រុងទៀតណាបើន័យថាមិនមែនគិតថាអញ្ចឹងទាំងស្រុងទេតែបើន័យថាចេះគណៈបកប្រជាធិបតេយ្យដូចជាអាណត្តិមុនចឹងអាងថាប្រជាធិបតេយ្យធ្វើអីក៏បានសិទ្ធខ្ញុំអញ្ចឹងហើយអាហ្នឹងក៏ជាបង្កើតជាបញ្ហាដែរដែលមានប្រទេសផ្សេងៗហ្នឹងយល់ថាអាមេរិកហ្នឹងសំអាងទៅលើពាក្យប្រជាធិបតេយ្យហើយកេងចំណេញផលប្រយោជន៍ពីគេឬមួយក៏ធ្វើអីទៅអត់គិតពីគេប៉ះពាល់គេចឹងទៅធ្វើឲ្យប្រទេសផ្សេងៗហ្នឹងងើបឈរហើយអត់គោរពអាមេរិកហើយចឹងហើយបានជាអាណត្តិនេះអាណត្តិរបស់លោក Donald Trump ហ្នឹងគេមានពាក្យស្លោកថា made អាមេរិកនឹង great again ឬក៏ធ្វើឲ្យអាមេរិកអស្ចារ្យម្ដងទៀតគឺលោក Donald Trump នៅក្នុងអាណត្តិនេះគឺគាត់អត់ខ្វល់អីទេធ្វើម៉េចឲ្យតែត្រូវគ្នាហើយអាចរកស៊ីជាមួយគ្នាបានអញ្ចឹងដោះស្រាយបញ្ហាចំនួនទាំងអស់ទៅវាមានបញ្ហាខ្លះវាលៀងវាអត់អាចស្របបានតាមប្រជាធិបតេយ្យ 100% ប៉ុន្តែគឺសុខទាំងអស់គ្នាហើយអាចរកស៊ីបានចូលគ្នាអញ្ចឹងនៅក្នុងស្ថានភាពនេះឬក៏មុនពេល submit នេះអ្វីមួយយ៉ាងទៀតដែលខ្ញុំអាចមើលឃើញហ្នឹងខ្ញុំគិតថាតាមពិតទៅយើងអាចមើលពីក្រៅទៅថាកម្ដៅរវាងអាមេរិកហើយនិងចិនកើនឡើងប៉ុន្តែបើសិនជាយើងមើលមួយជ្រុងទៀតកម្ដៅរវាងអាមេរិកនេះហើយនិងចិនហ្នឹងគឺអត់កើនឡើងទេប៉ុន្តែធ្វើផ្ទុយទៅវិញហ្នឹងគឺខ្ញុំមានអារម្មណ៍ថាអាមេរិកហើយនិងចិនហ្នឹងគឺកាន់តែជិតស្និទ្ធគ្នាជាងមុនហើយចិនមួយរយៈនេះគឺមានអារម្មណ៍ថាងាកទៅរកអឺរ៉ុបច្រើនមានការតំណែងការប្រដាក់ទុនរកស៊ីហើយនិងចាប់ដៃជាមួយនឹងប្រទេសសេរីច្រើនអញ្ចឹងខ្ញុំគិតថាអាណត្តិនេះនៅក្រោមការគ្រប់គ្រងរបស់លោក Donald Trump ហ្នឹងហាក់បីដូចជាពិភពលោកហ្នឹងរៀងត្រូវរើគ្នាជាងមុនណាកាលពីអាណត្តិលោក Joe Biden ហ្នឹងប្រជាធិបតេយ្យមែនប៉ុន្តែជាមួយនឹងប្រទេសដែលអត់ប្រជាធិបតេយ្យហាក់បីដូចជាមានគម្លាតឆ្ងាយពីគ្នាមានអារម្មណ៍ថាចែកគ្នាដាច់ផឹងតែម្ដងអញ្ចឹងអានេះគឺមួយជ្រុងឯងប៉ុន្តែជ្រុងផ្សេងៗខ្ញុំក៏ធ្លាប់បានបកស្រាយនៅវីដេអូមុនដូចគ្នាប៉ុន្តែអានេះគឺជាប្រធានបទពាក់ព័ន្ធទៅនឹងគណៈបកប្រជាធិបតេយ្យក៏ជាគណៈបកសាធារណរដ្ឋពាក់ព័ន្ធទៅនឹងការផ្លាស់ប្ដូរគ្នាកាន់អំណាចអញ្ចឹងអានឹងរបៀបនៃការដឹកនាំរបស់សហរដ្ឋអាមេរិកដែលគេឈ្មោះទៅមុខរហូតហ្នឹងគឺគេចង្អែងបានន័យថាទាំងគណៈបកប្រជាធិបតេយ្យគណៈបកសាធារណរដ្ឋអ្វីដែលលោក Donald Trump ធ្វើអ្វីដែលលោក Joe Biden ធ្វើហ្នឹងគឺអត់អាចខ្វះមួយណាបានទេអញ្ចឹងហើយអានឹងគឺជាហេតុផលមួយដែលគេតែងតែផ្លាស់ប្ដូរគ្នានៅក្នុងការដឹកនាំប្រទេសហ្នឹងបើសិនជាគណៈបកប្រជាធិបតេយ្យហ៊ានកាន់តែពីអាណត្តិទៅហើយជាពិភពលោកនឹងមកដែរដោយសារតែកើតសង្គ្រាមហើយគណៈបកនឹងស្លូតដល់ពេលបើសិនជាគណៈបកសាធារណរដ្ឋលោក Donald Trump នេះកាន់តែពីអាណត្តិជាប់គ្នាក៏ពិបាកដែរវាអាចបាត់បង់នៅភាពប្រជាធិបតេយ្យហើយប្រជាជនអាមេរិកកាន់តែពិបាកអីអញ្ចឹងណាអញ្ចឹងគឺអត់អាចចោលមួយណាបានទេគណៈបកពីរនឹងនៅតែប្រទិញបន្ទុំគ្នាបែបនឹងឯងចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណដែលបានទស្សនាមកដល់ចំណុចហ្នឹងកុំភ្លេចចែករំលែកមកកាន់នាងខ្ញុំវិញផងហើយកុំភ្លេចចុច Subscribe ដែលពួកយើងនឹងជួបគ្នាក្នុងវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ